ចិញ្ចឹមត្រីដណ្ដែងតើរស់ពូជពូជយកពួកពួកប្រិចពួកអីហ្នឹងទៅហ៎ ហើយអាត្រីហ្នឹងតែតែតវែវចឹកគ្នាស៊ីបរយ អូអញ្ចឹងទៀត ចឹក មានថែតាមអីមានថ្នាំជំរាបសួរបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំមកលេងអឺផ្ទះបងប្អូនលើកមុនណាមកពីអឺថតឲ្យលើកមុនមានហ្នឹង បាទបាទបាទ ឥឡូវត្រីថៃថៃច្រើនណា បាទ ប៉ុន្តែឥឡូវមិនទាន់ចាប់ទេត្រីយើង ណៅ ហ្នឹងហើយឥឡូវកាលមុនថា3តោនឥឡូវហើយឡើងលើ3តោនអូនណាត្រីហ្នឹង អេបើទុកយូរទៅធំទៅធំទៅអញ្ចឹងហើយលឺហើយតាមមើល អញ្ចឹងអូនណា បាទ ចេះបងមកបងសុំសុភាអូនឯងដោយសារចេះពីមុនអូនណាអត់ដែលមានផ្លូវបត់សុនចំត្រីត្រូវអូន បាទ ពីមុនអូនណាដែលចំត្រីសោះហ្មងត្រូវហ៎ អត់ ចេះនឹងឃើញមិនអូនឯងអញ្ចឹងឃើញមានបត់សុនចំត្រីបានរាប់រាប់រាប់តោនហ្នឹងអូន ចាំមុនវងហ្នឹងអឺខ្ញុំរកស៊ីលក់មន់កាប់មន់កាប់អីអញ្ចឹងណា ហ្នឹងហើយ ដល់ពេលអញ្ចឹងទៅសល់ព្រោះវាមន់សល់អីតិចតួចតិចតួចអញ្ចឹងទៅអញ្ចឹងនឹងហេទិញត្រីយកមិនដែរទិញត្រីយកមិនដាក់ដល់ដាក់យូរចេះថាបានផល អញ្ចឹង បាទដាក់យូរចេះបានផលហើយបូករួមមួយការលក់របស់យើងវារៀងចេះតែដាច់មានអតិថិជនការច្រើនហ្នឹងណាដល់ពេលអញ្ចឹងទៅបានអាកាសអំណល់យូរទៅច្រើនទៅយូរទៅច្រើនទៅដាក់ត្រីចេះតែដាក់ច្រើនទៅច្រើនទៅ យូរបានចាំបានធំធំលឿនបណ្ដោយ បាទឥឡូវធំលឿនខ្ញុំតែ3ខែ3ខែជាងបន្តិចហ្នឹង ចុះឥឡូវត្រីអូនឯងសរុបអស់អស់ហើយប្រហែលតោនហ្នឹងឥឡូវ ខ្ញុំនៅ ទាំងទាំងគ្រប់ត្រាស់ហ្មងត្រាស់គ្រប់កន្លែង ខ្ញុំ ហ្នឹង 3ច្រាស់ហ្នឹងថាខ្ទង់ក្នុងហើយ7តននេះណា7 8តន 7 8តោនណាមកចាប់ទាំងអស់ហ្នឹងត្រូវហ៎ បាទទាំងអស់ អញ្ចឹងយើងចាប់ចាប់ដេញគ្នារហូត3ខែនេះ3 4ខែ បាទ 3ជុំ 3ខែនេះ3 ចូល ខែ ណាបងធ្វើទីមើលអាអឺចំណៃមាន់អនឯងហ្នឹងបើសិនជាត្រីគេត្រីដណ្ដែងដែលយើងចិញ្ចឹមត្រីប្រាដែរចិញ្ចឹមបានតែផ្សេងបានអត់ហ្នឹង ថៃបើបើថៃប្រាបានបងខ្ញុំធ្លាប់ចាំថៃប្រាដែរពីមុនមក តែត្រីប្រាត្រីដណ្ដែងហ្នឹងចាំណាគេដណ្ដែងជាងអូន អឺថៃដែងវាល្អចំជាងដោយសារវាវាវាឈ្នះទឹក អញ្ចឹងហ៎ បាទបើថៃប្រាវាមុំមុំវាអាចនឹងពុលអាចនឹងអី អញ្ចឹង បាទហើយវាចូលជំងឺចូលអីខ្លះដែរ អញ្ចឹងអូនណា បាទ ចុះអូនឯងហ្នឹងឯងមាន់ហ្នឹងយើងលក់មាន់ឯខ្លះហើយបើគេតាក់ទងតែមាន់ហ្នឹងតាក់ទងមកហេតុម៉េចអូនហ្នឹងមាន់ឯខ្លះ អូបើនិយាយមាន់ខ្ញុំលក់តាមប្រភេទមាន់កសកម្ម អញ្ចឹងអូនណា បាទមានមាន់មាន់ពងមាន់បិសាសហើយនឹងហើយនឹងមាន់សាច់យើងពួកអសសហ្នឹង អញ្ចឹងអាហ្នឹងចង់កំងអ៊ីអ៊ីលក់អីប្រហែលរាប់រយតោននេះបានប្រហែល ច តោន ង់បានប៉ុន្មានក៏បានដែរបងហើយ ប្រហែលតោនក៏បានដែរប្រាប់មុនប្រហែលប្រហែលខែប្រហែលថ្ងៃអីប្រាប់មុនអី ខ្ញុំអឺនិយាយទៅឲ្យប្រាប់មុនមួយថ្ងៃ អញ្ចឹង បាទ លឿន កំង លឿនដែរណា មួយថ្ងៃបាទព្រោះអីខ្ញុំមានកថានច្រើនខ្ញុំតាក់ទងដាក់លក់រាល់ថ្ងៃ អញ្ចឹងហើយយើងបោះយើងបោះដុំអូនត្រូវហ៎ បាទបាទបាទបោះ ហ្នឹង បោះទាំងសាច់រស់បោះទាំងបោះទាំងសាច់បោះទាំងមាន់រស់ អញ្ចឹងអូនណា បាទបាទ ចុះបងសុំសួរអីមួយទៀតតែតួនឹងចំត្រីអញ្ចឹងអូនទីហោជាអ្នកដែលគាត់អត់ได้មានគាត់សន់ចំសោះហើយគាត់ចាប់ដើមចំណុចណាដែលថាឲ្យយើងចាប់ឲ្យហ៊ានចំត្រីខ្លួនឯងមិនថារៀបថយថយថយអញ្ចឹងអាហ្នឹងអាហ្នឹងគុណសម្បត្តិហើយឬយើងត្រូវមានអីអ្វីជាពិសេសសម្រាប់ចំត្រីទៅដែលថាបើសិនជាអត់អីអត់អីមួយអត់បានទៅថាអត់មានចំណីអត់អីហ្នឹងបាក់ទៅថាអី ពិបាកមូលអាអារឿងដែលធំបំផុតគឺចំណីហ្នឹងហ្មងបង ចំត្រីគឺចំណីហ្មង គឺចំណីហ្នឹង ចុះបើអត់ចំណីហ្នឹងគឺអញ្ចឹងអីបើអត់ចំណីពិបាកដែរ បើអត់ចំណីគឺចំលេងចំណីបង ហ្នឹង មើល គាត់ឯងជួយសាច់បបផ្សោតតើឯងធ្លាប់បើសិនជាឯងធ្លាប់ចិញ្ចឹមយូរយូរបានត្រីច្រើនធ្លាប់តោនអញ្ចឹងតែសម្រាប់អ្នកដែលអត់ចេះចេះធ្វើឲ្យគាត់នឹងចាប់ដើមដំបូងណា អូចាប់ដើមដំបូងបើបើខ្ញុំ recommend ដល់ត្រឹមមិនចំសម្រាប់ហូបក្នុងគ្រួសារខ្ញុំ recommend ឲ្យគាត់ចំត្រីដែង ចិនណៃអូនណា បាទ នឹង មិន ស្រួលលក់ណា ថាចិញ្ចឹមក្នុងតង់ឬមួយក៏អីទេព្រោះត្រីដែងវាឈ្នះទឹក អញ្ចឹង បាទបាទ ទាំងស៊ីអីខ្លះចិនណៃអូន ត្រីដែងស៊ីទាំងអស់ត្រីដែងសូម្បីតែបន្លែក៏វាស៊ីដែរ អញ្ចឹងអញ្ចឹង បន្លែបើយើងយើងចិញ្ចឹមលក្ខណៈគ្រួសារយើងសល់យើងចិញ្ចឹមក្នុងតង់អីលក្ខណៈគ្រួសារអញ្ចឹងណា បាទ យើងសល់បាយកអីដាក់ឲ្យវាស៊ីវាស៊ីសល់បន្លែប្លុកអីដាក់ឲ្យវាស៊ីក៏វាស៊ីត្រីត្រីដែងក៏ស៊ី ចឹងហ្នឹងយើងមានដីចាប់ពីម៉ានម៉ានម៉ានអាទៅយើងអាចចាំបានអូនហ្នឹង ដីខ្ញុំតិចតិចបងដីខ្ញុំស្រះ3នេះស្រះនេះទង20គុណ20ណា ជីធំធំណាស់20 20ធំធំណា ហ្នឹងហើយទង20 20 ហ្នឹងយើងអាចដាក់ចាំវាអត់កំណត់ទេអូនណាអញ្ចឹង ខ្ញុំចាំខ្ញុំអត់សូវដាក់លោបខ្ញុំខ្ញុំថ្លឹងតែគីឡូកូន អញ្ចឹង ខ្ញុំដាក់តែមួយស្រះអឺអឺ50គីឡូមិនដឹងថាប្រហែលខ្ញុំមិនសូវដែររាប់ទេថ្លឹងតែគីឡូព្រោះយើងរវល់អត់ដែលសូវឲ្យ តើដេញចាំទិញកូនគេ1គីឡូហ្មងពេលទិញមក 25,000 25,000 បាទ25,000ហ្នឹងចន្លោះប្រហែលជាបាន300អីហ្នឹង អូនអញចាំតែដែរខាតអត់ ថៃហី អឺ មិនដែលខាតអីបើស៊ីតែ អត់ដែរខាតទេ អត់ទេ អត់ដែរខាតទេ បាទហើយញ៉ៃមួយទៀតសង្គេថាពីពីដើមមកធ្លាប់អាយើងយកកាអំណល់ដាក់ចំជ្រូកចំអីដែរ អញ្ចឹងហ៎ ក៏ប៉ុន្តែដល់ពេលហើយរវល់អត់មានពេលយើងបានផឹកកាហ្វេបានអីស្រួលព្រោះជ្រូកយើងត្រូវការបបរត្រូវការអីឃើញទេត្រូវការបាញ់ទឹកត្រូវការអីដល់ពេលហើយ ដាក់ត្រីទៅជ្រួលត្រីចង់ឲ្យស៊ីមកម៉ានក៏បានអត់វាទេអត់អីហើយបើរឿងថាចិញ្ចឹមបើឲ្យខាតអត់ខាតដោយសារយើងមាន មិនដែលខាត បាទចំណីហ្នឹងហើយអត់មានអីហើយចំណីហ្នឹងទៀតវាការអំណុលយើងស្រាប់ហ្នឹង អញ្ចឹងគុណសម្បត្តិគឺគុណវិបត្តិគឺពិបាកចំណីណាចាំ បាទចំណី អត់ដល់រកបើមិនយើងរកប្រភពចំណីអត់បាននេះមិនចាំទេណា បាទចំ ស៊ីចំណីខាត ខ្ញុំ recommend ថាបើសិនជាចិញ្ចឹមមិនថាមិនទេខ្ញុំលើកទឹកចិត្តឲ្យចិញ្ចឹមលក្ខណៈគ្រួសារយើងចិញ្ចឹមគ្រាន់ហូបវាល្អដែរយើងដាក់មួយតង់អីចឹងទៅយើងចិញ្ចឹមគ្រាន់ហូបយើងឲ្យត្រីស្រួលវាអត់ទៀមទីអីចាំបាច់អីយើងទៅមើលថែវាច្រើនណាសំខាន់កុំឲ្យតែទឹកវាស្អុយវាអីចឹងទៅណាហ្នឹងហើយហើយមានបាយកមានអីដល់វាស៊ីទៅយើងចំក្នុងតង់ហ្នឹងហើយហ្នឹង recommend ថាចិញ្ចឹមគ្រាន់ហូបគឺវាល្អល្អច្រើនជាងយើងទិញត្រីនាំចូលត្រីអីចឹងមិនដឹងថាគេចិញ្ចឹមវាមិនវាមិនណា អឺ បាទ ចុះអូនមកសួរមួយទៀតចុះត្រីដែលគេចិញ្ចឹមអូនដែលលើថាមានដែរត្រីអណ្ដែងរឹងតែតុនមកចាស់ដែរយើងចិញ្ចឹមត្រីអណ្ដែងគេ អូខ្ញុំចាំពួកអណ្ដែងរឹងបាទពួកក្បាលធំពួកប្រិច ចុះហ្នឹងមានពូជច្រើនទៀតហ៎ ពូជច្រើនហ្មង ចុះហ្នឹង អឺ ហ្នឹងអាអូនអាហ្នឹងល្អណាស់តែចេះបនសតអ្នកដែលចង់ចិញ្ចឹមចាំពូជអីដែលល្អជាងគេ ពូជ ចិញ្ចឹម ពូជដែលឈ្នះទឹកហ្មងអត់មានលើសពូជអប្រិច ពូជប្រិចហ្នឹងវាមិនធំអូនណា ពូជអាហ្នឹងធំលឿនប៉កែស៊ីធន់ទឹកប៉ុន្តែគ្រាន់ថាក្បាលធំបន្តិច អូអាហ្នឹងបើយើងចិញ្ចឹមត្រីរើសត្រីអត់ប្រយ័ត្នពូជក៏បាន ហើយ ណា បើយើងចំវាភាគច្រើនបើនៅលើទីផ្សារឡើយគេចំយកអាពូជកូនកាត់ពូជអាកូនកាត់អាហ្នឹងដូចជាគេបង្កាត់មួយពួកអាតុនលេងមួយអាហ្នឹងឯងមិនចេញមកខ្លួនវាខ្លីៗខ្លះខ្លី អាទៅណៃអាំងគេអាំងលក់អាហ្នឹងមិនមែនពួកហ្នឹងមែនពួកប្រិចហ្នឹងមែន វាវាមានតាមត្រីដល់បានមើលឃើញបងដឹងដែរបើតាមផ្សារឥឡូវភាគច្រើនគេគេតម្រូវគេចង់បានពួកអាពូជអាកូនកាត់ហ្នឹងណា បើគេចង់កំងត្រីឯងម៉ានតនម៉ានតនប្រាប់ប្រាប់ឯងម៉ានខែមុនឬម៉ានទឹកមុនចង់កំងយក អេបើមិនមែនគេតាក់ទងមកយើងតាមថ្ងៃក៏បានអត់បាទ ប្រាប់ប្រាប់មុនហើយតែស្រួលយើងឯងចាប់អីចឹងណា បាទជួយរៀបចំ មកទឹកណាមកទឹកណាណា បាទ យើងរៀបចំចង់មកទិញដល់ស្រះក៏បានអីក៏បានអូនណាស្រួលណា បាទ បើទិញចាប់ខ្លួនឯងក៏តម្លៃឲ្យថោកធូរថ្លៃហ្នឹងទៀតចាប់ខ្លួនឯង និយាយរួមមកខ្ញុំខ្ញុំលក់អត់លោភលន់ទេខ្ញុំខ្ញុំនិយាយរួមឲ្យដល់បាន1គីឡូ5000គឺមកមកចាប់មកខ្ញុំចាប់ឲ្យទៀតខ្ញុំខានមកដឹកដល់កន្លែងមក អឺចាប់ឲ្យទៀត បាទ ខ្ញុំដឹក ចាប់ឲ្យទៀតចាំមកមកថ្លឹងឲ្យដឹកយកទៅ ចុះ បាទ ស្រួលអញ្ចឹង បាទ មែនទេតើអូនណា ព្រោះដោយសារនេះយើងវាមានប្រភពអឺចំណៃយើងហើយអញ្ចឹងយើងថាចែកចែកគ្នាចាយទៅណាយើងចាំបានហើយដូចខ្ញុំហ្នឹងស្រះនេះត្រូវតាមពិតត្រូវចាប់ទាំងយូរឃើញណា ត្រូវចាប់ត្រូវ បាទប៉ុន្តែយើងដល់ពេលហើយវាចំខែចំខែយើងខែខែ11ខែ10ណាវាសបោត្រីឆែ អូ តែអញ្ចឹងយើងទុកបន្តិចទៀតទៅទុកទុកវាចាំខែ2ខែ3អញ្ចឹងទៅយើងចាប់ទៅវាយើងលក់បានរៀងថ្លៃខាងដើដែរ ចុះឯងសម្រាប់ឯងចាំត្រីរាប់ឆ្នាំចុះឯងបត់សតតែបាក់ជាងគេផុតធ្លាប់ជួបអីគេគឺអីគេបំពន់បងអូន បាក់ តែនេះ បាក់ជាងគេបើថៃតែឯងអត់ដែរបាក់បើបាក់ផុតបាក់ថៃប្រា អញ្ចឹងវិញអាសេប្រែបាក់អូន ថៃប្រាបើសិនជាទឹកថ្មីចូលក៏វាងាប់ហ្នឹងណា ចុះមានទឹកថ្មីទឹកចាស់ទៀតអូនហ្មងហ៎ ទឹកថ្មីចូលផ្លែភ្លៀងដើមឆ្នាំដើមអីហ្នឹងវាអាចមាន ទឹកចូល សវោជាតិអាស៊ីតជាតិអីចឹងហ៎ អូអញ្ចឹងទៀត ក៏អាចវាងាប់វាតូចជាតវ៉ៅខ្លួន អូ អឺហៅភ្នែកអីចឹងទៅណា អញ្ចឹងទៀតណា បាទ ចាប់បុកថៃណៃនេះអត់ទេ អឺនេះក៏វាម្ដងកាលតែយើងមើលយើងចាក់ចំណៃឲ្យស៊ីយើងមើលចឹងទៅយើងមើលថាបើវាមានតវ៉ៅវាកោសគ្នាមុតអីនេះអីចឹងទៅយើងវាយឆ្នាំវាចូលវាយ ដាក់តាមធ្វើម៉េចដាក់តាមកាទៀត ឆ្នាំណាមួយចំណៃចំណៃក្រប អូ ដល់ពេលណាវាឈឺទៅត្រូវដាក់ស្អីក៏ចាំអីក៏មានបញ្ហាដែរ ចំយកបោះដែរបងអត់ដែរលឺនេះទៅលឺអនឯងនិយាយនេះ បាទឆ្នាំ ចាំត្រីមានថ្នាំ ឆ្នាំអត់មានប្រើអីនេះខ្ញុំប្រាប់ដោយអត់មានលាក់បានអីហ្មងទៅយើងយើងវាយតែអាម៉ុកឲ្យលេងជាមួយនឹងវីតាមីនវាទៅហើយឲ្យវាវាស៊ីទៅវាជេហើយ ចំអញ្ចឹងតែចេះដើរខ្លួនឯងឈឺឈឺដែរ បាទតឹងតឹងថៃតឹងថៃប្រាតឹងថៃដែរក៏ដោយបើវាធ្វើប្រវែវខ្លួនដើម្បីមិនបាច់ចាំទៅទិញថ្នាំគេទេទៅសោះខ្លួនឯងទៅទៅទិញមកពីកន្លែងគេលក់ថ្នាំពេទ្យថ្នាំថ្នាំសត្វហ្នឹងយើងយកមក បង សំខ្លួនឯងទៅ បងជួបសួរឯងបងបានបទពិសោធន៍2 3ដែរទី1ចិញ្ចឹមត្រីអណ្ដែងតើរស់ពើពូជយកពួកពួកប្រិចពួកអីហ្នឹងទៅហ៎ វានេះអានេះបើយើងចាំ ហ្នឹងហើយល្អ ចាំយកឈ្នះទឹកយើងដូចថានេះដូចស្រះយើងនេះយើងមានស្រុកតលេអីណាបងឃើញស្រាប់ហើយស្រុកយើងនេះស្រុកចិត្តចិត្តភ្នំវាអត់មានប្រភពទឹកអីទៅបានដូរ ហ្នឹង ទឹកអី ហើយហ្នឹងហើយអញ្ចឹង ល្អអញ្ចឹងយើងដាក់អាហ្វ្រិចហ្នឹងវាឈ្នះទឹក ហើយមួយទៀត បាទ អីពេលវាមានបញ្ហាយើងមានថ្នាំវាយថ្នាំឲ្យវាផឹកដូចឈឺដូចសត្វដែរដូច ដូចដូចគ្នាដូចដូចគ្នាដូច បើសិនយកអត់ចាស់ហ្នឹងទៀតគឺត្រីអត់រស់ងាប់ច្រើនអញ្ចឹងណា ហ្នឹងវាអត់អីឥឡូវបើបានមើលវីដេអូហ្នឹងឯងខ្ញុំប្រាប់ឲ្យអត់មានបាយទិញតែមកហើយនឹងលេមួយវីតាមីនហ្នឹងមកហើយយើងលេ វាយវាយវាយណៃទៅ លេមួយចំណីទៅយើងដាក់ដាក់ថ្នាំហ្នឹងក្នុងទឹក ទឹកប្រហែលតិចយើងកូកូកូយើងចាក់ចំណីទៅវល់ ហើយចុះ វល់ទៅ ប៉ះត្រីដែរដែលអត់ឈឺស៊ីធ្វើម៉េចទៅ ស៊ីវាការពារទៅល្អហ៎ អូហ្នឹងហើយមកមកត្រីត្រីឈឺមិនយើងដាក់វាស៊ីអីតែត្រីឈឺ ខ្ញុំមកស្រះនេះបើនិយាយរឿងថ្នាំវិញ អូយ ដាក់អស់ថាមើលថ្នាំអាមុកអស់ពីរកញ្ចប់ពីរកញ្ចប់30000ដល់មកទាំងនេះណាមុំចាប់ឡើយណា អូក៏ប៉ុណ្្នឹងវាជន់ស្រួលแล้วណាវាអត់ពិបាកអីស្រុកខ្មែរហ្នឹងដាក់ថ្នាំតិចតិចហ្នឹង បាទ ប៉ុន្តែយើងត្រូវថែមថែមថែសារវាយ៉ាងដែរ យើងយើងយើងមកចាក់ចំណីយើងមើលវាដែរត្រូវមើលវាថាតើវាព្រាងខ្លួនវាតវ៉ៅវាអីអត់វាហើយអាត្រីហ្នឹងតែតែតវ៉ៅវាចឹកគ្នាស៊ី100 អូអញ្ចឹងទៀត ចឹក អូ តវ៉ៅវាឃើញវាឃើញសាច់មកសាច់ អូមកសាច់នឹងត្រូវ ចឹកគ្នាហ្នឹងយើងខាតហើយកន្លែងហ្នឹងមួយ អូឥឡូវក៏អត់ដែរ ត្រូវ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 មើលហ្នឹង ហ្នឹងហ្នឹងហើយ បាទដល់តែបាត់សតឲ្យខ្ញុំតែគ្រាន់តែខ្ញុំមិនមែនអ្នកគាត់ដែលរៀនខាងផ្នែកខាងហ្នឹងឯងមិនគាត់ថា ចំយូរឆ្នាំហើយ រៀងយូរដែរហើយចូលមើលខ្ញុំកាប់មន់2000 ចូលចូល 2013 2013 ហ្នឹងហើយ 2013ខ្ញុំ ឥឡូវ កាប់មន់ឥឡូវ យូរ ឥឡូវយើង25ហើយ អឺ ចឹង10ឆ្នាំនេះសល់ហើយមុនវងចាំតែថៃប្រាទេនិយាយដល់ត្រង់ ហ្នឹងហើយ ចាំតែប្រាដល់ពេលឃើញតែប្រាយូរប្រា ទៅ មក វិញ មកតែចេះស៊ីចេះអីយូរនេះចាក់ទៅវូចាក់ទៅវូម៉ាំងអស់ម៉ាំងអស់ណៃ ហើយអងៃធនធនជំ ធ ងឺទៀត នធនជំងឺទៀត តែសួរលក់ណា នេះបើពូជអាហ្វ្រិកនេះយ៉ាប់លក់បន្តិចដែរ ចឹងទៀតអូនចឹងមានក្រឹសលក់ផ្សារនោះណា គេនិយាយរួមអ្នកទិញគេតែរើសប៉ុន្តែដោយសារអីខ្ញុំខ្ញុំអឺមានម៉ួយម៉ូតូមែនតែនេះម៉ួយម៉ូតូដែលគេយកទៅលក់តាមភូមិខ្ញុំលក់ថោកគេមិនទិញខ្ញុំ ដឹងដល់ដល់ផ្ទះយើងនោះណា ខ្ញុំបើរហងៃខ្ញុំលក់ខ្ញុំបោះបោះសាច់មាន់បោះដុំក្នុងផ្សារហើយម៉ួយម៉ូតូអីគេមិនមកទិញពីយើង អញ្ចឹងប្រាប់គេ ទិញមាន់ដល់ប្រាប់អើយខ្ញុំមានត្រីមួយស្រះយើងចាំជួយលក់ត្រីខ្ញុំផង អូ យើងលក់យ៉ាងថោកជាងជាងទីផ្សារតិចណា ហ្នឹងហ្នឹងហ្នឹង បើគាត់ថាពូជនេះវាឈ្នះទៅយើងលក់យ៉ាងក្រោមគេតិចទៅយើងយើងចង់វាធំលឿនវាឲ្យផលលឿន ហ្នឹងហ្នឹងអូន OK អញ្ចឹងមានអីបងបងអញចេះបត់ពិសោធន៍ល្អបី4លុយបើដឹងឃើញល្អទីមួយអ្នកគេបានស្ដាប់បានមើល បាទ ចាំតែធ្វើពូជពួកពូជល្អមានថែតាមអីមានថ្នាំ បាទ បាទហើយមួយទៀតអីគេអូនអឺចំណៃចំណៃវាយើងយើងអត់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 ត្រូវ ចំណែកនេះអត់រើពូជពូជអាហ្វ្រិកអត់រើ ទឹកទឹករើសទឹកអត់អីបាច់ទឹកដងទឹកអីកំកាត់អត់គេថាយើងបូមពីដងយើងដងអាដងគិតខួងអីយើងបូមដាក់វាអីអត់ ដង កើតដែរ ដូចជាអត់ដែលដែរបងអត់ដែល អញ្ចឹងទឹកសុបយើងនេះត្រូវហ៎ ខ្ញុំអត់ដែលលេងខាងនេះទឹកដងហ្នឹងភាគច្រើនខ្ញុំទឹកណាហូរតែពីស្រែវាអីមកហើយខ្ញុំបញ្ចូលតែមួយសាហើយហើយដាក់ប៉ុណ្ណឹងហ្នឹង OK ល្អដែរអញ្ចឹងអូនឯងបានចែកអត់សមហ្នឹងល្អចាំមើលតែណាគាត់ចាប់ត្រីចាប់ទៀតបន្តទៀតចាំមើលរាប់រយតោន10តោន ចាំមើលអានេះតើវាឡើងដល់ប៉ុន្មានអានេះយើងចូល3ខែកន្លះហើយ អូនឯងជួប៉ុណ្ណេះអស់ហើយជឿអានលេចង់កាលនេះផ្ញើបងប៉ុណ្ណឹង ដូចខ្ញុំហ្នឹងរវល់បងឃើញស្រាប់ហើយមក នោះតោអ្នកខ្លះឃើញខ្លាចធំធំពេកប៉ុណ្ណោះមិនហ៊ានក៏ដាក់ខ្លាចឃើញធំធំពេកហ៎តែមិនហ៊ានធ្វើណាធំធំប៉ុណ្ណា អាហ្នឹងវាអាហ្នឹងវា អានេះចូលសាច់ត្រីហ្នឹងព្រោះអី វាសល់ដូចថា បាត់ខ្លះអូនហ្នឹងត្រូវមិន ដូចថាកាលពីមុនខ្ញុំខ្ញុំចាប់តែមិនអត់បូមទេខ្ញុំអត់បូមខ្ញុំខ្ញុំអូសហ៎ដល់តែអូសទៅវានៅសល់ នេះអានេះបូមហ្នឹង ឥឡូវឥឡូវយើងបូមបើមិនបូមទេវានៅសល់អាធំហ្នឹងដាក់អាកូនទូចក្រោយវាស៊ីទៀត បាទ ខ្ញុំធ្លាប់ចាំសល់នេះវាអាធំហ្នឹងវាស៊ីអាទូចពេលខ្ញុំដាក់កូនទូចទៅវាស៊ីទៀត អូអាហ្នឹងពេលហ្នឹងចាប់ចាក់ ឥឡូវបងមកក្នុងស្រះខ្ញុំហ៎អត់មានអត់មានកពឹសឬឬកំឡងណា មានអីកើតបើវាចឹង កូនចង្វាទូចទូចអត់មានទេអត់មានទេ អានេះថាគេតួអត់មានអូនមើលទៅណា តួប្រហែលជាអត់ដែរវាចាញ់ វាអត់ហ៊ាននៅពួកនេះគ្នាច្រើន វាចាញ់លេងយូរយូរនេះ អញ្ចឹងពេលឯង អើខ្ញុំណែនាំមួយទៀតបើបើចិញ្ចឹមត្រីអណ្ដែងពេលត្រីអណ្ដែងត្រីអីនេះកុំដាក់អឺពួកត្រីឆ្ពិន លេឡំនេះ ឡាប់យ៉ែចូលជាមួយ មកចុនវាអត់ធំ អឺវាពួកនេះលេងខ្លាំងត្រីឆ្ពិនត្រីឡាប់យ៉ែងាប់ហ្មង វាស៊ីទាំងអស់ហ្មង វាអត់ស៊ីវាលេងយូរយូរវាពុលវាពុលវាវែងពួកនោះវាវាអត់បកកែរឿងឯការងារ នឹង វាបត់បែនវាអត់សូវបកកែដូចអានេះអានេះវាហែលវាវាលេងទឹកខ្លាំងថ្ងៃមកទឹក នឹងល្អក់ កើរហូត នឹងនឹងនឹងត្រូវហើយពួកអាពួកត្រីនេះស្លូតស្លូត បាទ ពួកនេះវាអានេះវាជួយឃើញវាចាប់ស៊ីពួកនោះទៀតណា ហេនេះបើសិនថ្ងៃលត់ជើងខោឲ្យចុះមើលមកស្ដាប់ ចូលមកខំទៅមកលាក់អីបានចុយអាអាពួកអូន អាច នេះ អាចនឹងខំដែរណា ពួកនេះត្រីបើចាប់ឲ្យអូសឬក៏ដេញបូមទឹក ខ្ញុំបូមពាក់កណ្ដាលអីចឹងទៅហើយយើងអូសសិន អូចង់ ដល់ពេល ចង់ឲ្យចាប់អត់អស់ទេត្រីហ្នឹង អត់ទេដល់ចុងក្រោយបើយើងអូសបូមមករីងហើយ បូមមកអស់ដែរតែ បាទ បូម តែ មានដំណាក់កាល គាត់ថាយើងបូមមានដំណាក់កាល មកស្មានឯងទៅអូស បាទ អូសអួននេះអូសអូសហើយឈប់ ឥឡូវនេះបើសិនជាត្រឹមត្រឹមមួយតោនទេអឺមិនបាច់ចាំបូមទេអូសយកមក ចង់ឲ្យអូសវាអស់ បាទ ត្រីអូវាអូវា តែអត់ទេថាធ្វើមកតនេះបងឯងអូតែមកអួនណាមកមកឈប់មកស្បែកខ្ញុំហ្នឹងចាំគ្រប់បានណា អញ្ចឹង គ្រប់បានណា អូ អត់ ចឹងឯងស្មានដឹងហើយមកចាំមកចាំនេះណាអូនថាបានបានគ្រប់ចំនួន តែតែអូលេងសើចូលដល់បូម អញ្ចឹងទៀតណា ដល់យូរយូរវាចេះវាចេះដែរវាចេះកិច្ចចេះអីវាដែរវានៅកលៀតកលៀតថ្មលៀតលៀតឈើអញ្ចឹងទៅវាចេះដែរ នឹងនឹងល្អអូនគេអរគុណឯងច្រើនហើយដែលបានចែកលេខបទពិសោធន៍ទៅបំអ្នកដែលគាត់ទស្សនាអញ្ចឹងគាត់ដឹងថាអូចំត្រីទៅរើសពូជណារើសពូជរើសទីតាំងរើសអីដែរតែអ្នកអត់មានរើសអីទីតាំងអីច្រាស់ថ្ងៃ100ថ្ងៃដូចនេះអូនណាអត់អី អត់អត់អីទេ អត់អីអូនណា ខ្ញុំបើនិយាយបើបើសម្រាប់ត្រីខ្ញុំអឺនៅតែអោយថាត្រីត្រីដៃហ្នឹងខ្ញុំនៅថាទោះបីជាពូជអាហ្វ្រិកគេមិនសូវជាលក់លើទីផ្សារប៉ុន្តែយើងព្យាយាមណាបើបើចិញ្ចឹមអ្នកចិញ្ចឹមហូបខ្ញុំលើកទឹកចិត្តឲ្យគាត់ចិញ្ចឹមពូជអាហ្នឹងទៅ នឹងនឹងហ្នឹង ដោយ កូនណា សារវាធន់វាធន់ហើយវាវាធំលឿនទេវាសៀតទៅ នឹងនឹង បើហើយវានិយាយធន់ណាស់ទឹកណាស់ងល់ខ្ញុំពីមុនខ្ញុំធ្លាប់ចិញ្ចឹមដៃសាច់លឿងដែរតែដៃសាច់លឿងវា ខ្សោយអូន ខ្សោយ អូ ខ្សោយវាវាឆាប់ឆាប់រឿងនេះហ្មងឆាប់រឿងលាក់ស្បែកហ្នឹងហ្មង អូអាហ្នឹងវាស្បែកស្ដើងអូនត្រូវអានេះស្បែកវាក្រាស់ បាទស្បែកស្ដើង អូត្រូវត្រូវឲ្យពូជរបស់គ្នា ឆាប់លាក់ ហ្នឹងហ្នឹងហើយ ហ្នឹង អញ្ចឹងបើឯងលក់ធូរដល់ថាអីក្បាលការធំលោកាន់ធ្ងន់ អាយ៉ាក្បាលមានសាច់មកណាត្រូវហ៎អញ្ចឹងគេគិតតាមហ្នឹងត្រូវណាអូយល់បងយល់បងតំដឹងថាមានពូជ យើង ខុសគ្នាអញ្ចឹង យើងលើឃើញនេះមិនតោះអញ្ចឹងតោះត្រង់ត្រង់ថាវាធំលឿនវាឈ្នះទឹកអញ្ចឹងយើងចង់បានផលលឿន ហ្នឹងហ្នឹងហើយ បាទ អូខេអត់អីអូនអញ្ចឹងបងអរគុណច្រើនណាស់ បាទបាទ អរគុណចាំនៅក្រោយបើពេលគាត់ចាប់អីខ្ញុំថតជូនបងប្អូនទស្សនាទៀតអញ្ចឹងណាអញ្ចឹងគាត់ចែកបន្តបានល្អអ្នកដែលអត់ស្ដាប់គាត់ចង់ចាំអត់មានបន្សតអីល្អណាស់គាត់យើងដឹងស្រាប់។